بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. سبحانك لا علم لنا إلا ما علمتنا إنك أنت العليم الحكيم. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. أما بعد، السلام عليكم ورحمة الله وبركاته. الحمد لله Bapun Islam kiti korup dan kiti rob'an. Syukur akun terjumpa Allah Subhanahu Wa Ta'ala nak nong tai ni. Nepi ni ke yang ban wel chuk ni nak nong kam thi athibai surah Al-Buruj ayat 3. Bacap nak nong tai ni insya-Allah. Jadi jek dang hai tha Quran ke chi bentul robo Allah Subhanahu wa taala nek da ban srap nou kumpi Al-Quran tae tetul ban nou hidayah nang taqwa hai chi biseh ke ban tham nou iman samrap ke ceng nou thai ni ke jeung banto me rian robo jeung insyaallah Subhanahu wa taala dael Allah Subhanahu wa taala ba mi bentul banto te tiet nang ayat ti دبرمبي رهو دعشاب أعوذ بالله من الشيطان الرجيم. هل أتاك حديث الجنود فرعون وثمود بل الذين كفروا في تكذيب والله من ورائهم محيط بل هو قرآن مجيد في لوح محفوظ. جنغ نخنن آيات جنغ رانيه كي الله سبحانه وتعالى بان ريبراب بنتوا بي تونغ بان براب بي رنغ راو ننغ بيب خلان بوكاي ربو تونغ كلو موك هاي جي بيسيح بيأبون تننغ نيأ دال إيمان ننغ عمال صالح نجاق الله سبحانه وتعالى قبان بي بطول تها هل أتاك حديث الجنود تا بان رنغ راو ربو كونغ توب بان دال نيأ هاي رنو rương rau របស់ កង តប បាន ដល់ អ្នក ហៃរ នៅ រឿង រ៉ាវ របស់ កង តប នេះ គឺ ខិតប សម្រាប់ អ្នក ណា ហល អតាកា តា មក ដល់ អ្នក ហៃរ នៅ រឿង រ៉ាវ របស់ កង តប អល ជនូត មាន ថា ជា តប ពហុ វចនៈ ជនឌី ជនូប អញ្ចឹង ខិតប នេះ គឺ អល់ឡោះ ស៊ុបហានាហូ វតាអាឡា មាន ថា សម្ដី នេះ គឺ អល់ឡោះ ស៊ុបហានាហូ វតាអាឡា សួរ تجمبو رسول الله صلى الله عليه وسلم ريكو رنا كدوي دايل سمسراب نن جل نو بيسا جل نو سمدي كي نأ دايل دن كدوي الله سبحانه وتعالى سوى تن نأ بان تطول دايل تي دم نن ربو الجنود جنود كي كون طوب ني الله سبحانه وتعالى عدن يجام دي كو بتاين نن عجر كو جل الله تعالى بجأتا فرعون وثمود كي đầm đăng, rứa co po để miến, rương rau, rồi bọc phiền áo, hay là xà mụt, nó còn to rồi bọc bụi kỳ. Đạo Allah Subhanahu Wa Ta'ala ban riêng rộp nó rương, bần đa rương rồi bọc phiền áo, nó còn to rồi bọc kỳ. Nó nông Al-Quran Karim, chiều mùi nông còn xà mụt. Đại tốc chì mê riêng nông bọc bì sọt, xâm rạp, dương tự ọc nê chì ủng mạch chùm nón khói, thưa chì mê riêng, thưa chì ca rầm lực, thôi chịu bắt với sát nông thông ca chưa rư nó mi kia đã tâm trâu nó không nông agama islam bỏ dự bèo bọn tình năng rương phía ảo vì vô Allah sâm tạ là xua tha thân là ta kẻ ta bàn đo lẹ đại được tí rương ra rồi bỏ con thọp để phía ảo này nâng thả bụt không rồi bỏ phía ảo này nâng thả bụt chồng lái cứ dựng đăng tự ọc nha thà bất chí bàn đo hơi bất chí bàn lư hơi bất chấp bạn đăng hơi tam là giáo Al-Quran Karim tam là giáo bản tu của Allah Subhanahu Wa Taala nâng cái so rương rau nâng copy Al-Quran chưa thay dương tao khi có thọ bạn đăng này hay chỉ biết xét dương an đầu Al-Quran Karim bỏ prai chỉ biết xét chưa được bỏ dương cứ dương được đăng chưa nào bây giờ tao nâng rương phật ổn Allah Subhanahu Wa Taala bàn lược lao chỉ chưa ra ayat nâng Al-Quran Karim có lúc chỉ chưa ra surah phong đại سراب سيم سيكني آيات سيم سيكني دائل الله سبحانه وتعالى بان چت چاين ركو چت تان نبي موسى عليه الصلاة والسلام تكن بني إسرائيل الله تعالى تان نبي موسى عليه السلام تكن بني إسرائيل ها الله سبحانه وتعالى بان
prab to kan nabi yeu Muhammad sallallahu alaihi wasallam no rueng rao robas nabi Musa ning Firaun ning chran chieng rueng rao nabi phsei phsei tngoh ne chran chran chieng awai tngoh hat wai ban chi Allah subhanahu wa taala ban prab no rueng rao bani Israel nabi Musa hai ning Firaun chran chi ke ba yeu pinat meu no Al-Quran surah chi chran ban leuk lang api rueng Firaun ayat chi chran ban leuk lang api rueng Firaun ning Musa chran chieng rueng phsei phsei tngoh chran chieng rueng nabi phsei phsei tngoh hai នៅក្នុងវគ្គសរុបផ្សេងផ្សេងគ្នាវគ្គផ្សេងផ្សេងគ្នាស្ថានភាពផ្សេងផ្សេងគ្នាទៅពេលដែលយើងចាប់ផ្ដើមយកថាថារៀបជាគុំចូលគ្នាទៅបានទៅជាសាច់រឿងមួយដែលពោពេញទៅដោយការរំលឹកនិងបទពិសោធន៍មេរៀនជាច្រើនសម្រាប់ឆាកជីវិតរបស់យើងចំពោះអ្នកដែលមានជំនឿហើយបានជាអល់ឡោះស្មានតាឡានិយាយរឿងរ៉ាវហ្វីរអោននិងនប៊ីមូសាច្រើនពីព្រោះអល់ឡោះស្មានតាឡានឹងអនុបិយមហមាត់សឡោះអាឡៃសឡាមនៅធ្វើការចំណាក់ស្រុកពីមក្កាទៅម៉ាឌីណាដែលនៅទីនោះមានកបៃល3ធំធំមានន័យថាពូជពងកបិលាកុលសម្ព័ន្ធ3ធំធំដែលសុទ្ធតែជាយ៉ាហូឌីចៅរ៉ូសុលឡោះសឡោះអាឡៃសឡាមត្រូវដឹងរឿងយ៉ាហូឌីរឿងរ៉ាវនៅប៊ីមូសានៅភិរ៉ោនរឿងរ៉ាវពាក់ព័ន្ធទៅនឹងយ៉ាហូឌីអបានច្រើនដែលជាការត្រៀមខ្លួនដែលជាការប្រុងប្រៀបឬក៏ត្រៀមសម្រាប់ធ្វើការដាស់តឿនឬក៏តបទល់ជាមួយនឹងក្រុមយ៉ាហូឌីអញ្ចឹងมันអាចអះកំបាំងនៅរឿងរ៉ាវមួយទេរឿងរ៉ាវណាមួយទេចំពោះរឿងរ៉ាវយ៉ាហូឌីគឺចាំបាច់ត្រូវតែដឹងពីព្រោះនប៊ីសុលឡោះអាឡៃហ្វសឡាមពេលទៅដល់ម៉ាឌីណានឹងមានក្រុមយ៉ាហូឌីជាច្រើននៅតាំងលំនៅនៅម៉ាឌីណាទុលមូរ៉ាមូណាវ៉ារ៉ាសម័យនោះអញ្ចឹងជាមួយនឹងអ្នកដែលនប៊ីទៅកាន់ជាមួយនឹងអ្នកដែលនប៊ីសុលឡោះអាឡៃសឡាមនៅធ្វើការអំពាវនាវដែលពួកយ៉ាហូឌីនោះអញ្ចឹងនប៊ីត្រូវដឹងច្រើនអំពីរឿងរ៉ាវរបស់យ៉ាហូឌីសាសនាយ៉ាហូដអានឹងរឿងនប៊ីរបស់ពួកគេគឺនប៊ីមូសាអាឡៃសឡាមដែលលោកបានប្រឈមជាមួយនឹងហ្វីរ៉ោននៅសម័យកាលនោះជាហើយបានជាអល់ឡោះស៊ុបហានាហូតាឡាបានប្រាប់រឿងរ៉ាវច្រើននៅក្នុងអល់កូរ៉ានការីមដែលលើកឡើងអំពីនប៊ីមូសានិងហ្វីរ៉ោននេះហើយពាក់ព័ន្ធនឹងហ្វីរ៉ោននេះគឺជាស្ដេចប្រទេសអេស៊ីបសម័យនោះគឺហ្វីរ៉ោនគឺជាស្ដេចរបស់ប្រទេសអេស៊ីបណាហើយនៅក្នុងឈ្មោះរបស់ហ្វីរ៉ោនគឺបានខ្វែងយោបល់គ្នាថាតើហ្វីរ៉ោននេះជាអ្នកណាណាហ្វីរ៉ោននេះជាអ្នកណាហ្វីរ៉ោននោះគឺជាឈ្មោះរបស់បុគ្គលឈ្មោះហ្វីរ៉ោនចឹងតែម្ដងឬមួយក៏ជាឈ្មោះនៃស្ដេចសម្រាប់ប្រទេសអេស៊ីបចឹងមានអ៊ូឡាម៉ាមានអ្នកប្រាជ្ញអ៊ូឡាម៉ាមួយចំនួនថាហ្វីរ៉ោននោះឈ្មោះបុគ្គលឈ្មោះហ្វីរ៉ោនហើយអ៊ូឡាម៉ាមួយចំនួនទៀតក៏ថាហ្វីរ៉ោនគឺមិនមែនជាឈ្មោះបុគ្គលទេប៉ុន្តែជាឈ្មោះនៃមហាក្សត្រឬក៏ស្ដេចដែលគ្រប់គ្រងនៅសម័យនោះឲ្យតែស្ដេចដែលគ្រប់គ្រងនៅប្រទេសអេស៊ីបគេឲ្យឈ្មោះថាហ្វីរ៉ោនយើងហៅថាផារ៉ាអង្គស្ដេចផារ៉ាអង្គរៀនប្រវត្តិសាស្ត្រនៅក្នុងភាសាជាតិរបស់យើងតែងតែលើកឡើងស្ដេចផារ៉ាអង្គប្រទេសអេស៊ីបអញ្ចឹងហ្វីរ៉ោនអញ្ចឹងអ្នកដែលជាស្ដេចនៅប្រទេសអេស៊ីបគេឲ្យឈ្មោះថាហ្វីរ៉ោនស្ដេចកាហ្វៀតដែលគ្រប់គ្រងប្រទេសអេស៊ីបគេឲ្យឈ្មោះថាហ្វីរ៉ោនឬក៏ផារ៉ាអង្គនៅសម័យនោះដូចដែលគេឲ្យឈ្មោះថាកេសរអ្នកដែលជាស្ដេចនៅប្រទេសប៉ារីសហើយនិងហេរ៉ាក់លើសម្រាប់អ្នកដែលគ្រប់គ្រងខ្សោយរាជនៅប្រទេសរ៉ូមហើយនៅយ៉ាស៊ីជាស្ដេចមហាសាត្រដែលគ្រប់គ្រងនៅប្រទេសហាវីសាសម័យនោះអញ្ចឹងហ្វីរ៉ោនយ៉ាងដែរស្ដេចគ្រប់គ្រងនៅប្រទេសអេស៊ីបគេឲ្យឈ្មោះថាផារ៉ាអង្គឬក៏ហ្វីរ៉ោនអញ្ចឹងផារ៉ាអង្គឬក៏ហ្វីរ៉ោននេះនៅសម័យកាលស្ដេចដែលអល់ឡោះស៊ុបហានាហូតាឡាចាត់តាំងនប៊ីមូសាទៅកាន់នោះគឺជាស្ដេចមួយដែលមានអំណាចខ្លាំងជាទីបំផុតគឺជាព្រះមហាក្សត្រមួយជាស្ដេចគ្រប់គ្រងមួយដែលមានអំណាចខ្លាំងហើយតែងតាំងខ្លួនឯងជាព្រះអតិទេពជាព្រះអតិទេពអញ្ចឹងអល់ឡោះស៊ុបហានាហូតាឡាបញ្ជូននប៊ីមូសាអាឡេសឡាទូសឡាទៅកាន់ហ្វីរ៉ោននោះដើម្បីអំពាវនាវឲ្យទទួលស្គាល់អល់ឡោះតាឡាជាម្ចាស់ណាអញ្ចឹងគេតាំងខ្លួនថាខ្លួនឯងជាអតិទេព
Allah Subhanahu wa ta'ala prab reung rao nam nong al Quran tha ana rabbukumul a'la ne Firaun nu tang khluon tha jeung chi mechah nei neak taw khnie do maha phuong phu chong Firaun tang niem chi atitep dael trou ka oy munuh mria tang lai korop sakara bo chi ne Allah Subhanahu wa ta'ala mi betul tha wa ma alimtu lakum min ilahin ghairi dương mà đã đăng đây thà để tôi học ní miền mà cha à thì tế được cầu mà cha đã tâu cầu rộng sạc nó cao bây giờ tiệt chẳng chia sầm đây là bà phía áo đại là dưới tập can và chi chôn nâng bàn tay là bà luôn thà dương mà đã đăng thà miền mà cha na cao bây giờ tí chẳng miền là dương hết chỉ mà cha đã nét tôi học ní tâu tay cầu rộng sạc cả nhé chẳng phía áo tăng luôn chi à thì tìm chẳng hay phía áo nó tiệt miễn ca lên sa chấm o mẹ nghi thực căn Musa thực căn Nabi Musa alayhi salatu wassalam tôn bốc thêm một đòn mà mẹ bị chặt chết cứ như vậy tôn bốc lên sa ta sa luôn chỉ sai luôn tăng luôn chỉ ăn thịt tem trắng hôm nay cướp con ở miền khai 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 nhờ nhớ ở đây tượng o như vậy chấm o thực căn Nabi Musa thế inni la adun nukaya Musa mashura dương cái thai ai nị bất chi trâu thâm bốc chi mình khai na Musa nếu dây đạn Musa trăng trăng chém nó, ao Musa dương cái thằng này anh ấy bắt chia trâu thâm mộc chém bằng khá này, nãy này trâu thật tua rong nó bơ thâm mộc, rồi có chém thâm mộc chỉ đam lại lần nè sai chấm ó, mẹ nghĩ cái bài giảng, thời đầm lang rực, bà này thằng mẹ nghĩ đầm lang rực thuộc căn Musa đang cầm phiền ông tiết, đang cầm robot là bị Musa tiết đòi فرعون بان يجي تكن بوكاتها ونادى فرعون في قومه يا قوم قال يا قوم أليس لي ملك مصر وهذه الأنهار تجري من تحتي أفلا تبصرون أم أنا خير من هذا الذي هو مهين ولا يكاد يبين فلولا ألقي عليه أسورة من ذهب أو جاء معه الملائكة مقترنين miền đấy thế, vốn là do Pharaoh nói với câu mì hì, Pharaoh ban bậc cao ông piêu niu, thực căn câu mà bậc kỳ thế, nè, ya câu mì alay salimul kumisra, ao câu mà bậc dương, mà là ao phải chỉ chôn bậc dương, ao câu mà bậc dương, ta mà men tê rứ, dương cứ chia sạch, nay prote, Egypt chẳng buồn, hai tuần lễ tình lê này đây tình lê ní là công phong hô nó khám ông nay là bỏ dưỡng hô khám bà xa là bỏ dưỡng ta nè mình khơi thế rứ em anna khay rùm min ha dà là đi hùa mù hình và là yà kê dù yà bình bật nè tôi cho anh bật nè xóm cư chi nè đây là o chiến mà nè nè lo chiến nè đây là gì ạ cho ba cho bà can thà nè bì mù xa nó cư chi nè đây là gì ạ cho ba nếu bố sa thì cho ba thế là sa tại con như gì hạt chọp chọp được coi mấy còn lại lắm phải thế thì cho ba thế là bố sa đó chẳng hai ba chuyện là bố sa sống là ta là tay tăng chùm nuôi bà con cứ Harun bằng ôn bà con Harun mũi tiết là bay chia chùm nuôi kè bà là thạ ban khné chùm nuôi đang là bố sa alayhi salatu wassalam chẳng phải ông thế dương lo chiêng mà nét đây là gì cho ba thế là gì sơ tay mình cho ba hoặc là ai cả đều giờ biết là gì muhin đấy أنا خير من هذا الذي هو مهين جن أشين نتال من نتال تير ثاوني نتال تون ساي من نتال تير ثاوني مهين ولا يكاد يبين هاي سر تاني جي من شبه ته هاي من هم من نت النبي موسى نجي شبه ته هاي مهين هو جاب ثان النبي موسى نه هو جن نتال أكرا نه أكرا يا مايك ميرد ها ثاو تيب ثاو تيب هاي سر تاني جي شبه فلولا ألقي عليه أسبرة من ذهب نه برسن رقا كونا تا كي ترو بان بمبع دوي كون ناي بميه أو جاء هو أو جاء معه الملائكة مقترنين رقا مين ملائكة مو جموي هاي هون برسن كي منو أحجا كي رسول من وكو تا مين ترس بات كون ناي كون جو بميه بيه كون بميه جانتو نه hơi biên mà lại cắt một chỉ môi một tay chim một nút đèn ẩn chim một nút đèn là gì cho bà đèn mình chuyện tham xong rồi mới là mình một cục lại cái này chẳng
នេះគឺជាអ្វីដែលហ្វីរ៉ោនមាក់ងាយទៅកាន់នប៊ីមូសាអាឡៃសាឡាតុសាឡាយ៉ាចុះលទ្ធផលយ៉ាងម៉េចតាមរយៈការមាក់ងាយណាដោយសារតែការមាក់ងាយទៅការចំអករបស់ហ្វីរ៉ោនទៅកាន់នប៊ីអាឡោះមូសាអាឡៃសាឡាតុសាឡាហើយមានអំណួតដោយអំណាចដោយប្រសាទណាដោយទន្លេណាហូពីក្រោមអំណាចរបស់គេនឹងអញ្ចឹងដោយសារតែអំណួតនៃការមាក់ងាយទៅកាន់មូសានិងកោមរបស់នប៊ីមូសានឹងជាលទ្ធផលណាជាលទ្ធផលហ្វីរ៉ោនទទួលនឹងការលិចលង់លទ្ធផលរបស់វាអ្នកដែលមានន័យថាអ្នកដែលហ្វីរ៉ោនជឿទុកចិត្តបំផុតណាបានក្បត់នៅហ្វីរ៉ោនមកជឿជាមួយនឹងនប៊ីមូសាវិញអ្នកដែលប្រកែឈ្មោះបំផុតដែលហ្វីរ៉ោនជ្រើសរើសមកនោះបែរទៅជាជឿតាមនប៊ីមូសាទៅវិញអញ្ចឹងរឿងរ៉ាវរបស់វានៅពេលដែលហ្វីរ៉ោនចង់ចាញ់ឬក៏ចង់បំបាក់នប៊ីមូសាអាឡៃសាឡាតុសាឡាមពួកគេក៏បានប្រមូលណាហ្វីរ៉ោនប្រមូលគ្រូឈ្មោះទាំងឡាយដើម្បីមកជួបជុំគ្នាពីគ្រប់តំបន់ទាំងអស់ដើម្បីមកតទល់ជាមួយនឹងនប៊ីមូសាអាឡៃសាឡាតុសាឡាមអញ្ចឹងនប៊ីមូសាដែលបានហ្វីរ៉ោនទាមទារឲ្យបង្ហាញនូវភស្តុតាងអ្វីមួយដើម្បីបញ្ជាក់ពីការបិទថាអ្នកឯងជារ៉ាស៊ូលជាអ្នកនាំសាររបស់អល់ឡោះតាឡាទៅបង្ហាញពីភស្តុតាងអញ្ចឹងនប៊ីមូសាមានសមត្ថភាពណាបង្ហាញនូវមុអ៊ីសាដដែលអល់ឡោះស៊ុបហានតាឡាផ្ដល់ជូនហើយមូសាក៏ហៅគ្រូធ្មប់ឲ្យដើម្បីទប់ទល់ព្រោះគ្រូធ្មប់ចេះបំភាន់ភ្នែកចេះធ្វើមន្តអាគមអញ្ចឹងយើងមូសាហ្វីរ៉ោនគិតថាអាចយកឈ្នះទៅលើនៅពីមូសាបានក៏ប៉ុន្តែយើងត្រូវដឹងថាគ្រូធ្មប់ហើយនឹងទង្វើមនុស្សសមត្ថភាពរបស់មនុស្សហើយនឹងមុអ៊ីសាតមុអ៊ីសាតមានន័យថាជាអ្វីដែលអល់ឡោះតាឡាឲ្យនូវភាពអស្ចារ្យនិងសមត្ថភាពខុសប្លែកដល់ឡែកណាមួយដែលអល់ឡោះតាឡាឲ្យទៅលើនប៊ីនិងរ៉ាស៊ូលនឹងដែលមនុស្សដទៃមិនអាចធ្វើបានណាអញ្ចឹងមានការចរចាដាក់សន្យាគ្នាកំណត់ទីតាំងកំណត់ពេលវេលាកំណត់ទីកន្លែងអល់ឡោះស៊ុបហានតាឡាបានមានបន្ទូលថាហ្វាឡាណាទីយ៉ាន់ណាកាប៊ីសិហរិមមីស្លីហ្វាជអលបៃណាណាវ៉បៃណាកម៉ៅអ៊ីដាឡានុខ្លិបហ៊ូណាហ្នូវ៉ាឡាអានតាមកានានស៊ូវ៉ាមានន័យថាយើងនឹងនាំគ្រូធ្មប់មកជួបនែឯងចេះធ្វើធ្មប់ដូចគ្នាដែរអញ្ចឹងហ្វាជអលបៃណាណាវ៉បៃណាកាសូមអើយណាហ្វាជអលបៃណាណាវ៉បៃណាកាម៉ៅអ៊ីដាចង់ជ្រើសរើសកិច្ចសន្យាពេលវេលាច្បាស់លាស់រឿងយើងនឹងអ្នកដើម្បីជួបគ្នាឡានុខ្លីហ្វូណាហ្នូវ៉ាឡាអានតាយើងនឹងមិនធ្វើឲ្យខុសកិច្ចសន្យាទេហើយឯងក៏មិនត្រូវធ្វើខុសកិច្ចសន្យាដែរមកការនឹងសៅមកការនឹងសួរនៅទីកន្លែងមួយដែលស្មារភាពគ្នាកន្លែងដែលធំទូលាយដែលអាចឲ្យមនុស្សមើលឃើញទាំងអស់អញ្ចឹងហ្វីរ៉ោនប្រកាសរើសថ្ងៃរើសទីកន្លែងរើសពេលវេលាហើយអញ្ចឹងفقال لهم قال موعدكم يوم الزينة وأن يحشر الناس ضحى ຈັ່ງ موسى ກໍບານឆ្លើយຕອບນະບີ موسى ກໍឆ្លើយຕອບថាទីກາຍຂອງແນ່ຫຼືກໍກາຍຂອງແນ່ موعدكم ການກໍານົດຂອງແນ່ທັງອອກນີ້ຄືຊື່ເລື້ອຍົມຊີນະ موعدكم ການກໍານົດຂອງແນ່ທັງອອກນີ້ວ່າຖ້າເຈົ້າຊື່ເລື້ອຍນັດថ្ងៃຄືຍົມຊີນະយ៉ាងមួយទៀតថ្ងៃតបទីហ្នឹងក៏បានន័យថាការតបតៃលំអអញ្ចឹងសំដៅទៅលើថ្ងៃរយ៉ាថ្ងៃទិវាបុណ្យណាវ៉ៃយុសរណាសុឌូហាហើយត្រូវមនុស្សត្រូវជួបជុំប្រពងគ្នានៅពេលព្រឹកអញ្ចឹងជ្រើសរើសថ្ងៃរយ៉ានៅពេលព្រឹកព្រលឹមពេលព្រឹកថ្ងៃរយ៉ាអញ្ចឹងថ្ងៃដែលទីណាគឺថ្ងៃរយ៉ាថ្ងៃដែលមនុស្សរៀបចំតបតែងខ្លួនប្រានស្អាតបាតជួបជុំគ្នាស្វាគមន៍ជូនពរគ្នាទៅវិញទៅមកអញ្ចឹងឲ្យមនុស្សហ្នឹងមកចូលរួមនៅទិដ្ឋភាពដ៏អ៊ូអរហ្នឹងនៅថ្ងៃរយ៉ាឬគេហៅថាថ្ងៃទិវាបុណ្យហ្នឹងនៅពេលព្រឹកតែម្ដងណាអញ្ចឹងនៅពេលនោះគឺយើងដឹងហើយថាអល់ឡោះស៊ុបហានហ៊ូវតាឡាក៏បានឲ្យនប៊ីមូសាយកឈ្នះព្រឹត្តិការណ៍កាលឡើងនៅពេលនោះគឺ
ដល់ពេលដែលជួបជុំគ្នាដល់ថ្ងៃរយ៉ាដែលមនុស្សជួបជុំគ្នាច្រើនមើលទាំងចាស់ទាំងក្មេងទាំងប្រុសទាំងស្រីទាំងអស់ទូទាំងបាទទូទាំងនគរហ្នឹងទូទាំងទីក្រុងតំបន់ហ្នឹងគឺមកចូលរួមទាំងអស់គ្នាហើយបន្តមកព្រះអោនបានហៅគ្រូធ្មប់ទាំងអស់ដើម្បីឲ្យបោះខ្សែទៅឲ្យបំផន់ភ្នែកខ្លាចទៅជាពស់រស់រវើកណាធ្វើឲ្យសំបីតែនប៊ីមូសាក៏ខ្លាចញញើតណាសត្វតែញ័រភ័យក៏ប៉ុន្តែអល់ឡោះស៊ុបហានតាឡាជួយផ្ដល់លទ្ធភាពនឹងណវ៉ាហីមកកាន់នប៊ីមូសាកំភៃក៏ខ្លាចហើយឲ្យគប់ដំបងនោះទៅដំបងនប៊ីមូសាដែលទុកខ្វៀលបបែតពួកងួនម៉ែឈើឬក៏តពួកម៉ែឈើដើម្បីឲ្យបបែស៊ីនោះដំបងច្រត់របស់គាត់ហ្នឹងគាត់បោះទៅឲ្យអល់ឡោះតាឡាឲ្យនប៊ីមូសាបោះទៅខ្លាចទៅជាពស់តលេបយលកហ្វូម៉ាយ៉ាហ្វីគូនតលេបណាតលេបត្របាក់ខ្សែពោះដែលខ្សែដែលគេបំផន់ផ្នែកធ្វើជាពោះហ្នឹងតលេបអស់តែម្ដងទៅណានៅពេលនោះគឺគ្រូធ្មប់ទាំងអស់ក៏បានដឹងថាមូសានេះមិនមែនជាអ្នកចេះធ្មប់ហើយប្រើអំពើធ្មប់នោះទេមិនមែនប្រើអាគមនោះទេបើសិនជាអាគមគឺយើងជាអ្នកកំពូលមុនអាគមគឺដឹងទាំងអស់គ្នាត្រឹមតែបំផន់ផ្នែកគេធ្វើខ្លាយប៉ុណ្ណឹងធ្វើបានប៉ុណ្ណឹងសមត្ថភាពប៉ុណ្ណឹងតែមូសានេះណាមិនមែនជាអ្នកប្រើអាគមនោះទេតែផ្ទុយទៅវិញគេដឹងថាវាជាមុអ៊ីសាដដែលអល់ឡោះស៊ុបហានតាឡាផ្ដល់ជូនទៅកាន់នប៊ីនិងអ្នកនាំសាររបស់ទ្រង់ចឹងហើយបានជាគ្រូធ្មប់ដែលដឹងដែលស៊ីជម្រៅទាំងអស់បានចោះចាញ់ហើយក្រាបសយុទ្ធដល់ដៃនោះចំពោះមុខព្រះអោនតែម្ដងអ្នកដែលព្រះអង្គទុកចិត្តឲ្យសង្ឃឹមលើដើម្បីយកឈ្នះមូសាហ្នឹងបែរទៅជាចោះចូលឲ្យជឿអល់ឡោះស៊ុបហានូតាឡាក្រាបសយុទ្ធនៅចំពោះព្រះអង្គជឿទៅកាន់អល់ឡោះតាឡាជាម្ចាស់ណាជាមួយនឹងមូសាកាលូអាមានាប៊ីរ៉ាប់បិលអាឡាមីនពួកគេនិយាយថាយើងបានជឿហើយជឿអ៊ីម៉ាននឹងម្ចាស់នៃអាឡាមទាំងអស់ហើយគឺម្ចាស់របស់មូសាហ្នឹងហារូនអញ្ចឹងនេះគឺជាលទ្ធផលលទ្ធផលដែលអល់ឡោះស៊ុបហានូតាឡាឲ្យឃើញតរផ្នែកមនុស្សនៅសម័យនោះអ្នកដែលចូលរួមនៅព្រឹត្តិការណ៍នោះឃើញទាំងអស់គ្នាអំពីព្រឹត្តិការណ៍ដ៏ធំនោះដែលដាវីបសាបង្ហាញនៅមុអ៊ីជីសាត់ដ៏អស្ចារ្យនេះអញ្ចឹងអ្នកដែលដឹងរឿងពិតប្រាកដអ្នកដែលចេះអាគមពិតប្រាកដដ៏ខ្លាំងក្លានោះគឺជឿថានេះមិនមែនជាអាគមទេនេះគឺជាមុអ៊ីជីសាត់ពិតប្រាកដហើយអញ្ចឹងនាវីមូសានេះគឺជានាវីពិតហើយជាអ្នកនាំសាររបស់ព្រះជាម្ចាស់ពិតហើយអញ្ចឹងទៅជឿអ្នកគ្រូធ្មប់ទាំងឡាយគឺអោនសយោតក្រាបសយោតណាគោរពជឿជាពួកអល់ឡោះស៊ុបហានតាឡាអ៊ីម៉ានជឿនឹងអល់ឡោះតាឡាជាម្ចាស់របស់មូសាម្ចាស់ហារូនជាម្ចាស់ទាំងអស់នេះអញ្ចឹងលទ្ធផលនឹងចំពោះមុខគឺអញ្ចឹងយ៉ាយ៉ាបងប្អូនឥស្លាមជាទីគោរពចឹងអល់ឡោះស៊ុបហានតាឡាសួរក្នុងអាយ៉ាតនេះថា هل اتاك حديث موسى هل اتاك حديث الجنود តារឿងក្រុមកងទ័ពបានមកដល់អ្នកដែរឬទេបានមកដល់អ្នកទាំងអស់គ្នាដែរឬទេអ្នកទាំងអស់គ្នាបានដឹងឬទេហ្វារ៉ាអូនរបស់សមុទ្រក្រុមហ្វារ៉ាអូននិងក្រុមសមុទ្រអញ្ចឹងហ្វារ៉ាអូនគឺយកបានលើកឡើងបាញ់មិញក្រុមហ្វារ៉ាអូនណាហើយរីឯសមុទ្រណារីឯសមុទ្រគឺអល់ឡោះស៊ុបហានហូវតាឡាបានលើកឡើងផងដែរនៅក្នុងអល់កូរ៉ានការីមសមូតគឺជាក្រុមនៅអ៊ូម៉ាត់នប៊ីសាលីហ៍អាឡៃសាឡាតវសាឡាមអល់ឡោះស៊ុបហានូតាឡាបានផ្ដល់នៅកម្លាំងឥទ្ធិពលបានសមត្ថភាពខ្ពស់ទៅដល់ក្រុមសមូតនោះក្រុមសមូតដែលអល់ឡោះស៊ុបហានូតាឡាឲ្យសមត្ថភាពពួកគេដែលអាចចោះភ្នំធ្វើជារូងលំនៅឋានបានភ្នំដ៏ធំភ្នំខ្ពស់ពុះពួនចោះធ្វើជាផ្ទះដីវាលពងរៀបធ្វើជាប្រាសាទធ្វើបានបានថាសមត្ថភាពការច្នៃប្រឌិតពួកគេខាងវិស្វកម្មខាងសំណង់ណាពួកកែអញ្ចឹងច្នៃទេពកោសលធ្វើបានយ៉ាងល្អបំផុតណារហូតដល់រូងភ្នំចោះធ្វើរូងធ្វើជាផ្ទះណាយ៉ាងល្អឯកទីបំផុតអញ្ចឹងសមត្ថភាព
Allah Subhanahu wa Ta'ala ឲ្យពួកគេតែពួកគេបែរជាប្រឆាំងជាមួយនឹងអ្នកនាំសារដែល Allah Ta'ala បញ្ជូនទៅកាន់ពួកគេគឺ Nabi Saleh Alayhi Salatu Wassalam Allah Subhanahu wa Ta'ala ក៏បំផ្លាញគេដោយសម្រេចដោយកំទេចចោលពួកគេទាំងអស់ឲ្យស្លាប់ទាំងប្រញាប់បញ្ញាលបើថាស្លាប់តនហនណាពេលព្រឹកឡើងគឺស្លាប់ទាំងព្រលឹមតនហនតែម្ដងអញ្ចឹងភូមិឋានឬក៏លំនៅឬក៏ទីលំនៅរបស់គេហ្នឹងគឺคล้ายទៅជាខ្ទេចទីអស់ណាคล้ายជាសាកសពអស់អញ្ចឹងសាមូតក៏ដូចនោះដែរក្រុមសាមូតនេះគឺជាក្រុមដែលអួតអាងដោយសារតែខ្លួនអាចធ្វើជាធ្វើផ្ទះសង់ផ្ទះថ្មធ្វើប្រាសាទចោះរូងភ្នំធ្វើផ្ទះបានបានថាគេគិតថាគេមានសមត្ថភាពខ្លាំងណាស់អញ្ចឹងត្រឹមអ្នកដែលបអះអាងដឹកនាំជាអ្នកនាំសាររបស់អល់ឡោះតាឡាគឺអត់ជឿទេដោយសារតែការប្រឆាំងអល់ឡោះសុបហានតាឡានឹងបំផ្លាញពួកគេដែរអញ្ចឹងអល់ឡោះសុបហានតាឡាសួរថារឿងរបស់ហ្វីរអោនឬសមុទ្រអ្នកដឹងអ្នកអស់គ្នាដឹងឬទេណាគឺប៉ុណ្ណាយើងបច្ចុប្បន្នដឹងនៅណាដឹងតាមរយៈអល់កុរអានដឹងតាមរយៈវ៉ាហីរបស់ពីអល់ឡោះសុបហានហ៊ូវ៉ាតាឡាណាអញ្ចឹងប្រសិនជាយើងអត់ទាន់ដឹងយើងអានអល់កុរអានបន្ថែមទៀតអានកុរអានទោះថាចប់បើសូត្រមិនចូលផងមិនបានដឹងអត់ទេយើងមានកុរអានបកប្រែភាសាខ្មែរឥឡូវនេះគឺយើងអាចដឹងបានណាអានទៅជាយើងអានគឺយើងនឹងដឹងអំពីព្រឹត្តិការណ៍សម័យអតីតកាលសម័យមុននោះគឺច្រើនដែលអល់ឡោះសុបតាឡាលើកឡើងក្នុងកូរ៉ានប៉ុន្តែសត្វតាជាបទពិសោធន៍សត្វតាជាមេរៀនសម្រាប់យើងសម័យក្រោយអញ្ចឹងពាក់ព័ន្ធទៅនឹងរឿងហ្វារ៉ាអូនសមុទ្រដល់មេរៀនយ៉ាងម៉េចខ្លះអល់ឡោះសុបតាឡាលើកមកដល់មេរៀនយ៉ាងម៉េចខ្លះទីមួយគឺជួយឲ្យនប៊ីសល្លោះអាឡៃសាឡាំអស់ចិត្តហើយឈប់ភ័យខ្លាចបានថាជួយដល់នប៊ីសល្លោះអាឡៃសាឡាំនឹងទោះអានវិមានស្មារតីល្អមានចិត្តអត់ធ្មត់នៅមានការតស៊ូខ្ពស់ពីព្រោះយើងដឹងថាអល់ឡោះសុបហានតាឡានឹងជួយដល់បណ្ដាអ្នកនាំសាររបស់ទ្រង់អល់ឡោះតាឡានឹងជួយដល់អ្នកនាំសាររបស់ទ្រង់អញ្ចឹងរ៉ាស៊ូលឡោះសល្លោះអាឡៃសាឡាំទោះបីជាជួបការលំបាកទោះបីជាជួបនៅឧបសគ្គយ៉ាងណាក៏ដោយអល់ឡោះសុបហានតាឡានឹងជួយលោកហើយនឹងអ្នកដែលអ៊ីម៉ានទាំងអស់បណ្ដាសាហាបទាំងអស់ដោយគ្មានការសង្ស័យឡើយអញ្ចឹងនេះគឺជាហេតុធ្វើឲ្យនប៊ីសល្លោះអាឡៃសាឡាំយល់ធ្វើឲ្យនប៊ីសល្លោះអាឡៃសាឡាំដឹងថារាល់អ្នកនាំសាររបស់អល់ឡោះតាឡាតែងតែអល់ឡោះតាឡាជួយជានិច្ចអញ្ចឹងគាត់អត់មានការភ័យខ្លាចទេហើយធ្វើឲ្យគាត់មានចិត្តកាន់តែខ្លាំងមានជួយសម្រួចហៅថាអីគេពង្រឹងនៅឆន្ទៈរបស់រ៉ាស៊ូលឡោះសល្លោះអាឡៃសាឡាំក្នុងការផ្សព្វផ្សាយសាររបស់អល់ឡោះសុបហានតាឡាជូនទៅកាន់ពិភពលោកចាំនប៊ីសល្លោះអាឡៃសាឡាមមានការភ័យខ្លាចទេនប៊ីសល្លោះអាឡៃសាឡាមអត់មានការស្ទាក់ស្ទើរទេហើយនប៊ីសល្លោះអាឡៃសាឡាមនឹងមានចិត្តមោះមុតមានឆន្ទៈកាន់តែខ្លាំងក្នុងការផ្សព្វផ្សាយសារអំពីអល់ឡោះសុបហានតាឡានិងផ្ដល់ការអំពាវនាវទៅកាន់ពិភពលោកទាំងមូលនេះគឺជាមេរៀនសម្រាប់រ៉ាស៊ូលឡោះសល្លោះអាឡៃសាឡាមក៏ដូចជាសម្រាប់យើងផងដែរជាអ៊ុម៉ាត់អ្នកដែលជឿជាក់ថាវកលរបស់អល់ឡោះសុបហានតាឡាអ្នកដែលស្រឡាញ់អល់ឡោះតាឡានិងរ៉ាស៊ូលអ្នកដែលអ៊ីម៉ានតវកលជាមួយអល់ឡោះសុបហានតាឡាតកវ៉ាជាមួយអល់ឡោះសុបហានតាឡាអល់ឡោះតាឡាតែងតែជួយអល់ឡោះតាឡាតែងតែផ្ដល់រីស្គីអល់ឡោះតាឡាតែងតែជួយសម្រួលនៅវិធីដំណោះស្រាយបញ្ហាជាច្រើនចំណុចទី2គឺជាការគម្រាមកំហែងទៅដល់អ្នកប្រឆាំងកូរ៉េសអារ៉ាប់កូរ៉េសនៅមក្កាដែលប្រឆាំងនឹងនប៊ីសុលឡោះអាឡៃសាឡាមដោយឲ្យពួកគេបានដឹងថាក្រុមហ្វីរ៉ាអូនដែលមានអំណាចខ្លាំងក្លាជាស្ដេចជាកងទ័ពជាមន្ត្រីកាន់កាប់ប្រទេសទាំងមូលត្រូវអល់ឡោះសុបហានតាឡាបំផ្លាញលិចលង់ក្នុងទន្លេដែលគេអួតខ្លួនឯងលិចស្លាប់ផុតពូជនៅក្នុងទន្លេនីលឬក៏នៅក្នុងសមុទ្រហ្នឹងក្នុងសមុទ្រហ្នឹងស្លាប់តែម្ដងដោយសារគេអួតអួតឬក៏ហ្នឹងស្លាប់នៅហ្នឹងបន្តនេះអល់ឡោះតាឡាបំផ្លាញហើយក្រុមសាមូតដែលបានលើកឡើងមិញនេះគឺក៏ជាអ្នកខ្លាំងពូកែដែរតែត្រូវអល់ឡោះតាឡាបំផ្លាញមួយរំពេចអញ្ចឹងពួកកូរ៉េសនេះត្រូវយកជាមេរៀនត្រូវមើលនៅបទពិសោធន៍
និងយកមេរៀនអ្នកចំនួនដើមដល់អស្ចារ្យដល់ខ្លាំងពូកែក៏ប៉ុន្តែដោយសារតែប្រឆាំងនឹងអ្នកនាំសារត្រូវបានអល់ឡោះសុបតាឡាកំទេចនឹងបំផ្លាញមួយប្រភេទណែតែប៉ុណ្ណោះមួយប្រភេទណែតែប៉ុណ្ណោះរែពួកដែលប្រឆាំងអារ៉ាប់កូរ៉េដែលប្រឆាំងនឹងមូហាម៉ាត់ហ្នឹងគឺមិនមែនជាអ្នកអស្ចារ្យអីដូចក្រុមហ្វារ៉ោននិងក្រុមសាមូននេះទេណាអញ្ចឹងត្រូវតែប្រយ័ត្នណាមេរៀននេះគឺជាការគម្រាមកំហែងទៅដល់ពួកកូរ៉េតែម្ដងអញ្ចឹងដើម្បីឲ្យពួកគេហ្នឹងមានការខ្លោបខ្លាចណាទៅកាន់អល់ឡោះតាឡាជាម្ចាស់ហើយព្រមសម្របសម្រួលនិងគោរពតាមនបីមូហាម៉ាត់សុលឡាហ៍អាឡៃសាឡាមអល់ឡោះស៊ុបហានតាឡាបានបញ្ជាក់ថាហលអតាកាហឌីសុលជូនូតហ្វារ៉ោនវសាមូតណាដឹងឬអត់ក្រុមកងទ័ពហ្វារ៉ោនក្រុមសាមូតអីហ្នឹងបានដឹងឬក៏អត់ណាពេលជាយើងបានដឹងហើយក៏ប៉ុន្តែអល់ឡោះតាឡានៅតែបញ្ជាក់ថាបាលិលឡាឌីនកាហ្វូរូហ្វីតាក្រីបក៏ប៉ុន្តែបាលិលឡាឌីនកាហ្វូរូហ្វីតាក្រីបأي أن الذين كفروا بمحمد صلى الله عليه وسلم في تكذيب من إتها نعدال طيطوين بطنه نعدال برشان نن محمد صلى الله عليه وسلم تد لك لن لك لن بيب برشان نن بعد سايد كأنهم منغمسون في التكذيب والتكذيب محيط بهم من كل جانب بيبអត់ជំនឿនេះភាពប្រឆាំងនៅភាពអត់ជំនឿនេះនៅហុំពាត់គេគ្រប់ជុំគ្រប់ជុំទឹះជុំទឹះហើយហាក់ដូចជាលិចលង់ក្នុងភាពអត់ជំនឿហ្នឹងមានន័យថាទោះបីយ៉ាងណានៅតែអត់ជឿដដែលអ្នកប្រឆាំងនៅតែមិនជឿអ្នកណាមិនជឿនៅតែមិនជឿណាវលលាឌីនកាហ្វូរូហ្វីតាក្រីបអ្នកដែលមិនជឿនៅតែមិនជឿដដែលអញ្ចឹងកូរ៉ានអល់ឡោះស៊ុបហានតាឡាវលឡាឌីនកាហ្វារូយ៉ាឈមលគុលមិនកាហ្វារ៉ាប៊ីឡាហ៍វ៉ារ៉ាស៊ូលអ្នកដែលកាហ្វេនៅកន្លែងនេះគឺចូលទាំងអស់អ្នកដែលកាហ្វេប្រឆាំងនឹងអល់ឡោះហើយនឹងរ៉ាស៊ូលណាមិនថាឡើយអារ៉ាប់នៅកូរ៉េសអ្នកប្រឆាំងជាអារ៉ាប់នៅកូរ៉េសទេណាឬក៏អ្នកណាក៏ដោយមានអ្នកមុស្លីមនៅក្នុងចំណោមអ្នកដែលធ្វើឈរិកមុស្លីមមកកាឬមានយេហូឌីវណ្ណសារ៉ាឬ غيرهم ឬក៏យេហូឌីនិងណាសរ៉ាលីនផ្សេងៗទៀតវ្ដាលីកលីអានលយេហូឌាវណ្ណសារ៉ាឥឡូវវបាដបាសាទិររ៉ាស៊ូលសលឡាហ៍អាឡៃហ៊ីវសលឡាមឡៃស៊ូអាឡាឌីនមរឌីមរឌី عند الله ولا تنفعهم أديانهم لأنه خاتم الأنبياء فمن لم يؤمن به فليس على شيء من دينهដោយសារតែយេហូឌីនិងណាសរ៉ានីបន្ទាប់ពីអល់ឡោះតាឡាតែងតាំងរ៉ាស៊ូលមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីសឡាមរួចមកអញ្ចឹងយេហូឌីនិងណាសរ៉ានីលែងគិតថានៅលើមីគីត្រឹមត្រូវដែលទទួលបានការយល់ព្រមពីអល់ឡោះស៊ុបហានតាឡាទៀតហើយហើយសាសនារបស់ពួកគេក៏មិនអាចផ្ដល់នូវផលប្រយោជន៍សម្រាប់ពួកគេដែរដោយសារតែនបីមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីសឡាមគឺជានបីចុងក្រោយបញ្ចប់ណាអញ្ចឹងអ្នកដែលអត់បានជឿជាមួយនឹងនបីមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីសឡាមចឹងគិតមុនមុនដែលអល់ឡោះតាឡាបញ្ចុះមកក្នុងដៃរបស់ពួកយេហូឌីនិងណាសរ៉ានីហ្នឹងយេហូឌីនិងណាសរ៉ានីគឺឈប់មានប្រសិទ្ធភាពទៀតហើយឈប់មានផលប្រយោជន៍ទៀតហើយបលអិនណាម៉ាល់ឡាំយូមិនប៊ីរ៉ូស៊ូលីហ៊ីរ៉ូស៊ូលិនវ៉ាហិដិនមីនអររ៉ូស៊ូលហ្វូវកាហ្វរុនប៊ីជាមីអររ៉ូស៊ូលអ្នកណាដែលមិនព្រមជឿអ្នកនាំសារមួយក្នុងចំណោមអ្នកនាំសារទាំងអស់ដែលអល់ឡោះតាឡាចាត់តាំងមកមានន័យថាអ្នកនោះពិតជាមិនជឿឬក៏ប្រឆាំងជាមួយនឹងអ្នកនាំសារទាំងអស់ដែរមានតែមួយចាំពួកគេអត់ជឿនឹងនបីមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីសឡាមក៏អត់ជឿនឹងបណ្ដានបីផ្សេងៗទៀតដែរដូចជាអល់ឡោះតាឡាប្រាប់ថាម៉េចកាដាបាត់កោមូនូហ៊ីនិលមូរសាលីនកោមនោះនឹងអត់បានជឿនឹងអ្នកនាំសារទេកោមនោះនឹងអត់ទាន់មានអ្នកនាំសារទេមានតែនោះមួយទេក៏ប្រសាអល់ឡោះតាឡាប្រាប់ថាអត់បានជឿនឹងអ្នកនាំសារអញ្ចឹងដោយសារតែអ្នកនាំសារទាំងឡាយកោមនោះនឹងអត់បានជឿទាំងនឹងអ្នកនាំសារទាំងអស់នោះទេហើយកោមនោះមានតែអ្នកនាំសារមួយមានតែនោះមួយតែប៉ុណ្ណោះហេតុអីបានជាអល់ឡោះតាឡាថាអត់បានជឿនឹងអ្នកនាំសារទាំងឡាយដោយសារកាលបើមិនជឿជាមួយនឹងនោះកាលបើអត់ជឿជាមួយនឹងនប៊ីនោះអាឡៃសាឡាតុសាឡាមជាអ្នកនាំសារដំបូងបំផុតដែលអល់ឡោះតាឡាចាត់តាំងលើផែនដីអញ្ចឹងមានន័យថាអ្នកនាំសារដទៃទៀតក៏ពួកគេមិនជឿដែរបាទថាទោះបីជាជឿអ្នកណាក៏ដោយឲ្យតែអត់ជឿមួយអត់ជឿអ្នកនាំសារមួយគឺមានថាអត់ជឿទាំងអស់
chăng cao luôn nó ở chưa nó bị nô phong chăng là vì xây xây có rasul xây xây có ở chưa này chăng Allah sala bạch chăng chăng lại nhỉ chăng prạ bạch chăng chăng mình thấy đại hai đại nét đại mình chưa là vì Muhammad sallallahu alaihi wasallam có mình chưa nét nằm sang xây xây tiền đại chăng là bây đại phụ Yahudi tăng luôn tha phụ kế thật là lơ sát na bất tăng vì ta tàu rót đại là vì Musa nằm mốc chăng thịt bất cứ phụ kế của bông tay bà chàng là Nabi Musa alaihi wasallam bà chàng là kitab tàu rọt bê đài nó xó rõ hàng theo phụ kế của bông tay chưa chứ mua những kitab Injil chưa Nabi Musa alaihi wasallam chẳng thịt bất phụ kế của bông tay bà chàng chứ mua Nabi Musa nâng Nabi Isa tàu bình tí đó sai đó sao chưa nông Muhammad Muhammad như nè nôm xa bọ là ta là chẳng bà chưa nè nôm xa mùi có mê đề thái ọt chư nâng nôm xa tương lai phong đài nế hai quay được cô chùm lại cứ dựng khơi thái nâng nông kỳ ta bà giáo hư nâng nà xó rõ kỳ ta bà mù xa nâng y xa nâng nôm mọc nâng cứ bàn pháp dàng chú ba nâng tàu rõt ảnh dì lưng ẩm pi chmù hà nabi Muhammad sallallahu alaihi sallam hai đài prao ai phu kê thua lõ khót ẩm pi thua bờ khó hai Nabi Muhammad sallallahu alaihi wasallam trâu ban phụ kế đăng hay scroll hay trong kitab របស់ phụ kế đối với chúng đăng trong ayat sen trong Quran có ban práp đai miền tha Allah taala práp rồi chỉ sách thai miền rasul trong khrai nom Allah taala đang chất tăng rasul trong khrai mọc khrai cứ Muhammad có tại phụ kế đó sa tại omnuot đó sa tại cấp buốt đó sa tại phiệp kêng cáng cứ phụ kế trần này chừng này cứ mình chưa thì mình chưa thì đó xa và căn đầu bụi bồ bụi bông chiết xá nữa cái thọp tai tổ tụ ban nè nằm xa pi côn chào bên Israel bên Israel đại chỉ bụi bông lo phật là lâu nó sao mai kia nữa chẳng nó bây đã là ta là chặt tăng là vì một là vì Muhammad sallallahu alaihi wasallam đầu Ả Rập mà cả với Quraysh vẫn cứ bụi kê chưa thì nó kho bụi bồ và kế hay đa muối cứ khó bùi nhìn bố hay chẳng phụ kê biên nụt bật chàng thầm đoàn Allah subhanahu wa ta'ala bàn mẹ bà tu thà وَدَّ كَثِيرٌ مِّنْ أَهْلِ الْكِتَابِ لَوْ يَرُدُّونَكُمْ مِّنْ بَعْدِ إِيمَانِكُمْ كُفَّارًا حَسَدًا كُفَّارًا حَسَدًا مِّنْ عِنْدِ أَنفُسِهِمْ مِّنْ بَعْدِ مَا تَبَيَّنَ لَهُمُ الْحَقَّ Phía chẳng nè không chẳng nào nè Ahlil Kitab Yahudi là Nasrani miên chật chẳng ឲ្យ ពួក អ្នក ទាំង អស់ គ្នា នឹង ត្រឡប់ ក្រោយ ចេញ ពី សាសនា របស់ អ្នក ទាំង អស់ គ្នា បន្ទាប់ ពី អ្នក ទាំង អស់ គ្នា មាន អ៊ីម៉ាន ហើយ ចង់ ឲ្យ ទៅ កើត កាហ្វេ វិញ ដោយ សារ ការ ប្រឆាំង នឹង ការ ឈ្នះ នេះ ដែល មាន នៅ ចំពោះ ពួក គេ នឹង មាន បាទីមា តបៃយ៉ាណ លហ៊ុមុល ហក បន្ទាប់ ពី ការ ពិត បាន លាត ត្រដាង ច្បាស់ លាស់ ចំពោះ ពួក គេ ហើយ អញ្ចឹង ការ ពិត ការ ពិត បាន លាត ត្រដាង ច្បាស់ លាស់ ហើយ ការ ពិត បាន ដល់ ពួក គេ ហើយ ក៏ ប៉ុន្តែ ពួក គេ នៅ តែ ចង់ ឲ្យ អ្នក អ៊ីស្លាម ចេញ ពី អង្គមា របស់ ខ្លួន ទៅ វិញ យើង ដឹង ហើយ ក្នុង អ្វី ដែល យើង កំពុង លើក ឡើង ក្នុង មេរៀន សីរ៉ះ របស់ យើង ដែល នាប៊ី ស៊ុលឡោះ អាឡៃហ៊ី សាឡាម កំពុង តែ ដាក់វ៉ាស នៅ មក្កា អញ្ចឹង ពួក មុស្លីគីន ធ្វើ នៅ វិធី សាស្ត្រ និង យុទ្ធ សាស្ត្រ នេះ ជា ច្រើន ដើម្បី ទប់ទល់ ការ ដាក់វ៉ាស របស់ នាប៊ី ស៊ុលឡោះ អាឡៃហ៊ី សាឡាម ការ អំពាវនាវ របស់ នាប៊ី ស៊ុលឡោះ អាឡៃហ៊ី សាឡាម កាន់ ទៅ កាន់ សាសនា អ៊ីស្លាម ពួក គេ បដិសេធ ទប់ស្កាត់ រោគវិធី ដើម្បី រារាំង ហើយ នឹង ទប់ទល់ ហើយ មិនតែ ប៉ុណ្ណោះ ឈានទៅ ដល់ ធ្វើ ទុកទោស ដល់ អ្នក ដែល មាន ជំនឿ ទៀត គោ បំណង ចង់ ឲ្យ អ្នក នោះ ចេញ ពី សាសនា ឥស្លាម វិញ អញ្ចឹង នេះ គឺ ជា គ្រោះ ថ្នាក់ មួយ ការ បាឡា មួយ អញ្ចឹង ទេ ពួក អាហ្លិ គីតាប អញ្ចឹង ដែរ បន្ទាប់ ពី ដឹង ហើយ ថា មាន មូហាម៉ាត់ កើត ឡើង ណា មូហាម៉ាត់ មក ហើយ ក្នុង កម្ពីរ របស់ គេ ក៏ បាន ប្រាប់ អញ្ចឹង មាន មូហាម៉ាត់ កើត ឡើង ហើយ ហើយ នាំ មក នៅ của công ty Quran và sách của Lima bay này đây không nó bay bằng chạy nó phía bất ở ngoài đây là phụ kê miên là bị ta to rồi như lắng có phụ kê mình chưa đại bởi lì là gì này cáp phô rú có bật tay phụ kê phụ này đại bật trang lắng nè đại bật trang cứ bật trang nè đại bật chưa năng là bị Muhammad cụm tổng áo mình giáo hút một xó rõ năng tổng áo năng cho nên bị sẵn lo hòa lê sẵn lúc bài miệng là sát thao vấn là gì nó si Muhammadin والذي نفس محمد بيده لا يسمع به من هذه الأمة يهودي ولا نصراني
ثم لا يؤمن بما جئت به إلا كان من أصحاب النار بنيتها الله سبحانه وتعالى بان سبط الله سبحانه وتعالى بان سبط الله سبحانه وتعالى تهان أمتني منو جمعان نه ينا كدوي أمتني دائل يهودي من تهان يهودي من تهان نصراني تي دائل بان لو أمبي النبي صلى الله عليه وسلم هاي بان دعنا أمبي دم دعنا النبي محمد صلى الله عليه وسلم هاي كلام مك أت بان شو كلام مك أت بام شو تي كان من أصحاب النار نوح نه نوح نكلاي تجيه كرام ركا نه نور جيم كان جل الله سبحانه وتعالى أت تور سقال ركا أت أي بجاي نكأن واتان أمبي دا الله تعالى جه من من كتاب توراة إنجيل تي كي بجاب داي نبي محمد نن كتاب القرآن نو كو كمبي القرآن ني هاي شنغ با نو تاي بچو نو تاي بچان داي كا چرنائن چني ني كدي داي كا امنوت نو كو داي كا كوم كو نو وي كدي با دنگ كا پت هاي نو تاي بچو نن چنغ دادال كي نبي تا إلا من أصحاب إلا كان من أصحاب النار لغ لاي تاي بو كي نن كلاي تو چي ني أهلي نار كا نو كو ني نورو چي من كان والله من ورائهم محيط هاي الله سبحانه وتعالى هم بوت نبي كراي بوكي مين تا الله سبحانه وتعالى دنگ كرب جانغ ابي بوكي كمين واي موي لأ بانغ ابي بوكي لاي الله سبحانه وتعالى بان داوي هاي كراي موك الله تعالى داتو داوي كمين كا كجبه بانتي بل هو قرآن مجيد في لوح محفوظ بل بدنه توي توين بدنه هو قرآن مجيد اي أوي دايل موك بي الله سبحانه وتعالى تام يا رسول محمد صلى الله عليه وسلم كي جي قرآن دو مهات كوم تكاغ قرآن دو مهات كوم تكاغ جن قرآن دو تكوم تكاغ ني من مين تكوم تكاغ تا كم بي قرآن تا بناتي تكوم تكاغ ني سمراب كم بي قرآن بطول سمراب نيا دايل دا تان كم بي قرآن سمراب نيا دايل سود نن انوات تام جباب ني كم بي القرآن كو تطول بان نو بيب كوم تكاغ بيب អស្ចារ្យនឹងដំអីគេថាតម្លៃថ្លៃធូរនេះផងដែរហ្វីលោហិមម៉ាហ្វូសហើយវានៅក្នុងលោហិលម៉ាហ្វូសលោហិលម៉ាហ្វូសលោហិលម៉ាហ្វូសគឺចង់សម្ដៅទៅលើអ៊ុមុលគីតាបជាមេនៃការកត់ត្រាទុកដែលនៅនឹងអល់ឡោះស៊ុបហានាហូវតាឡាចឹងអល់ឡោះស៊ុបហានាតាឡាបានមានបទូលថាយ៉មហុលឡោហ៊ូម៉ាយ៉ាឆាវវយ៉ាស្បិតវ៉ឥនដហ៊ូអ៊ុមុលគីតាបចឹងលោហិលម៉ាហ្វូសនេះគឺចង់សម្ដៅទៅលើក្តារខៀនលោហិលយើងហៅថាក្តារខៀនអ្វីដែលអល់ឡោះស៊ុបតាឡាកត់ត្រាទុកដែលយើងស្បថាថាលោហិលម៉ាហ្វូសហ្នឹងអល់ឡោះស៊ុបហានាតាឡាលុបចេញឬក៏បន្ថែមទៅតាមអ្វីដែលអល់ឡោះតាឡាចង់ហើយនៅនឹងអល់ឡោះស៊ុបហានាតាអាឡាគឺអ៊ុមុលគីតាបអ៊ុមុលគីតាបគឺសម្រាប់ទៅលើលោហិលម៉ាហ្វូសនឹងហើយអញ្ចឹងលោហិលម៉ាហ្វូសអល់ឡោះស៊ុបហានាតាអាឡាសរសេរកំណត់អ្វីៗគ្រប់យ៉ាងទាំងអស់ណាអ្វីដែលអល់ឡោះស៊ុបហានាតាអាឡាសរសេរគឺកំណត់គ្រប់យ៉ាងទាំងអស់គឺសេចក្ដីចារទុកនៅលោហិលម៉ាហ្វូសហើយក្នុងចំណោមអ្វីដែលអល់ឡោះស៊ុបហានាតាអាឡាកំណត់នោះទៀតគឺកូរ៉ានដែលនឹងបញ្ចុះទៅកាន់នប៊ីមូហាម៉ាត់ sallallahu alaihi wasallam ក៏នៅក្នុងលោហិលម៉ាហ្វូសដែរអញ្ចឹងអ៊ូលាម៉ាបាននិយាយថាម៉ាហ្វូសមានន័យថាត្រូវបានការការពារលោហិលម៉ាហ្វូសជាការកត់ត្រាដែលត្រូវបានការពារមានន័យថាអត់មានការផ្លាស់ប្ដូរអត់មានការកែប្រែអត់មានការផ្លាស់ប្ដូរអីទេដោយសារតែការផ្លាស់ប្ដូរនិងការកែប្រែហ្នឹងគឺកើតឡើងនៅក្នុងការកត់ត្រាផ្សេងផ្សេងគឺទូបុគ្គលណាការកត់ត្រាផ្សេងផ្សេងអញ្ចឹងការកត់ត្រាចំពោះអល់ឡោះស៊ុបហានាតាអាឡាវាមានផ្នែករបស់វាមានផ្នែកផ្សេងផ្សេងគ្នាផ្នែកទី1គឺអលគីតាបការសរសេរនៅលោហិលម៉ាហ្វូសការសរសេរនៅលោហិលម៉ាហ្វូសនេះគឺជាការកត់ត្រាមួយដែលអត់មានការផ្លាស់ប្ដូរអត់មានការកែប្រែទាំងអស់ណាដូច្នេះទើបអល់ឡោះស៊ុបហានាតាអាឡាឲ្យឈ្មោះថាលោហិលម៉ាហ្វូសលោហិលម៉ាហ្វូសមានន័យថាការក្តារខៀនកត់ត្រាដែលត្រូវបានរសារអត់មានការកែប្រែទេណាឡាយុមគុនអៃយុបឌីឡាអូយុបាត់ឌីឡាអូយុហ្គៃរ៉អត់មានមិនអាចកែប្រែឬក៏ផ្លាស់ប្ដូរអ្វីដែលមាននៅក្នុងឡោហិលម៉ាហ្វូសបានទេការកត់ត្រាទី2ផ្នែកទី2ឬក៏ប្រភេទទី2គឺ
ការកត់ត្រាទៅលើកូនចៅអាដាមឬទៅលើមនុស្សលោកខណៈពេលដែលស្ថិតក្នុងផ្ទៃពោះម្តាយស្ថិតក្នុងផ្ទៃពោះម្តាយនៅពេលដែលគេមានអាយុ4ខែនៅក្នុងផ្ទៃពោះម្តាយពេលដែលទារកក្នុងផ្ទៃពោះម្តាយមានអាយុ4ខែអល់ឡោះស៊ុបហានវតាអាឡាបញ្ជូនមឡាយកាទៅដើម្បីសរសេរកត់ត្រាអំពីអាយ៉ាល់កំណត់នូវអាយុប្រមាណរីស្គីរីស្គីបានថាលៀបសការៈទទួលបានរីស្គីប្រមាណអាយុប្រមាណការងារប្រមាណសំណាងអស់ថាក្រោយគឺលោកតារាកត់ថាទុកនៅក្នុងទីពោះម្ដាយនៅពេលដែលមានអាយុ4ខែហើយការកត់ត្រាទី3ប្រភេទទី3គឺកត់ត្រាហូលីយ៉ាមានជារៀងរាល់ឆ្នាំជារៀងរាល់ឆ្នាំគឺអល់ឡោះស៊ុបហានតាឡាមានការសរសេរនិងកត់ត្រាហើយការកំណត់នៅក្នុងយប់ដែលយកឲ្យឈ្មោះថាឡៃឡាទុលកតរណាឡៃឡាទុលកតរយប់ឡៃឡាទុលកតរដែលយើងធ្លាប់បានលើកឡើងហើយនៅក្នុងខែរ៉ូម៉ាន់កន្លងទៅណាតែអល់ឡោះស៊ុបហានតាឡាបានសរសេរនិងកត់ត្រាអ្វីៗនៅក្នុងយប់នោះនៅក្នុងឆ្នាំនោះនៅក្នុងយប់ឡៃឡាទុលកតរនោះតែម្ដងការកត់ត្រាទី4គឺប្រចាំថ្ងៃណាប្រចាំឆ្នាំហើយនៅប្រចាំថ្ងៃគឺមានន័យថាជារៀងរាល់ថ្ងៃគឺអល់ឡោះស៊ុបហានតាឡាបានឲ្យមឡាយកាត់កត់ត្រាទុកនៅអ្វីដែលមនុស្សលោកយើងបានអនុវត្តធ្វើជាប្រចាំថ្ងៃរបស់យើងមិនថាតែពាក្យសម្ដីកាយវិការការអាម៉ាល់ចិត្តអាម៉ាល់ខាងក្រៅគឺត្រូវបានរក្សានិងកត់ត្រាទុកទាំងអស់ដោយមឡាយកាត់ណានៅក្នុងដៃមឡាយកាត់ហើយបញ្ជីនោះគឺនឹងត្រូវលាតត្រដាងឲ្យយើងវិញនៅថ្ងៃកិយាម៉ាត់អញ្ចឹងការកត់ត្រា3ខាងលើណា3ខាងលើគឺមុននឹងអំពើកើតឡើងរីឯការកត់ត្រារបស់មឡាយកាត់ប្រចាំថ្ងៃនេះគឺជាការកត់ត្រាបន្ទាប់ពីទង្វើរបស់យើងធ្វើអីគឺមឡាយកាត់នឹងកត់ត្រាទុកជាមិនខានណាបន្ទាប់ពីយើងធ្វើគឺមឡាយកាត់កត់ត្រាទុកអញ្ចឹងអាហ្នឹងដូចតែយើងបោះស្រាយក្នុងថាអ៊ីនសូរ៉ាអ៊ីនហ្វីតតកន្លងមកយ៉ាអញ្ចឹងអល់ឡោះស៊ុបហានតាឡានឹងឲ្យយើងឃើញវិញនៅថ្ងៃគីយ៉ាម៉ាត់នៅអ្វីដែលមឡាយកាត់កត់ត្រាហ្នឹងដើម្បីឲ្យយើងវិនិច្ឆ័យខ្លួនឯងវិនិច្ឆ័យខ្លួនឯងអញ្ចឹងយើងនិយាយទៅយើងប្រកែកអត់បានទេយើងធ្វើអីថ្ងៃនេះធ្វើអីធ្វើអីធ្វើអីទៅបានតែសារទុកយ៉ាងជាក់លាក់កត់ត្រាយ៉ាងជាក់លាក់អត់សារទុកដល់ត្រឹមត្រូវឲ្យមានការផ្លាស់ប្ដូរទេយើងធ្វើមិនខ្មិចណាម្លាយកាត់សេអញ្ចឹងយើងនិយាយមិនខ្មិចម្លាយកាត់កត់ត្រាអញ្ចឹងហើយមិនអាចប្រកែកបានទេទៅពេលដែលយើងប្រកែកមានតែធ្វើសាកសីឲ្យទៀតយោមតាឆាឌូអាឡៃហ៊ីមអលសិនាតូហ៊ុមដាក់ធ្វើសាកសីឲ្យណាដាក់ថាអ្នកឯងនិយាយអញ្ចឹងមែនតុកទូខ្ញុំប្រឡោះអញ្ចឹងមែនណាហើយជើងដៃជើងវ៉ារយូលូហ៊ុមវ៉ៃទីហ៊ីមវ៉ារយូលូហ៊ុមបិមាកានូយ៉ាម៉ាលូនដៃជើងក៏បានធ្វើសាកសីនៅអ្វីដែលគេបានប្រព្រឹត្តណាដៃថាលូកតោអញ្ចឹងមែនជើងថាដើរអញ្ចឹងមែនរហូតដល់ស្បែកទៀតស្បែកជើងនឹងធ្វើសាកសីឲ្យនៅថ្ងៃគីយ៉ាម៉ាត់អល់ឡោះតាឡាប្រាប់ក្នុងកូរ៉ានថាវ៉កាលូលីយូលូឌីហ៊ីមលីម៉ាឆាហិតទុំអាឡៃណាកាលូអានតកាណឡោះអ៊ីលឡាឌីអានតកាគុលឆៃវ៉ហួវខលកកុមអវលមរ៉ាទីវ៉អ៊ីលៃហ៊ទូរជូនពួកគេនិយាយទៅកាន់ស្បែករបស់ពួកគេថាហេតុនេះបានជាអ្នកធ្វើសាសីឲ្យយើងអញ្ចឹងបើទោះស្បែកអញ្ចឹងស្បែកយើងលីម៉ាឆៃទុំអាឡៃណាហេតុនេះបានជាអ្នកធ្វើសាសីទៅកាន់យើងអញ្ចឹងកាលូអានតកាណឡោះអ៊ីលឡាឌីអានតកាគុលឆៃស្បែកក៏ឆ្លើយថាអល់ឡោះតាឡាឲ្យនិយាយហ្នឹងអល់ឡោះតាឡាឲ្យអ្វីៗគ្រប់យ៉ាងនិយាយបានទាំងអស់អល់ឡោះតាឡាឲ្យនិយាយអញ្ចឹងនិយាយទៅការពិតអញ្ចឹងវ៉ហួខលវ៉ហួខលវ៉ខលកុមអវលមរ៉ាទីវ៉អ៊ីលៃហ៊ទូរជូនអល់ឡោះតាឡាជិនណែបង្កើតអ្នកទាំងអស់គ្នាតាំងពីលើកដំបូងហើយក៏ឲ្យត្រឡប់ទៅកាន់អល់ឡោះតាឡាវិញដែរអញ្ចឹងគេចាមិនមែនធម្មតាទេណាមិនមែនជារឿងធម្មតានោះទេអញ្ចឹងហើយកូរ៉ាននេះណាលោហ៍អ៊ីលម៉ាហ្វូដបលហួកូរ៉ានុមាជីឌុំហ្វីលោហ៍អ៊ីលម៉ាហ្វូដប៉ុន្តែកូរ៉ាននេះគឺគុំស្កាងនៅលោហ៍អ៊ីលម៉ាហ្វូដចឹងគុំស្កាងដូចយើងបានលើកឡើងហើយថាគុំស្កាងមិនមែនតែកូរ៉ាននេះទេអ្នកដែលកាន់តាមអល់កូរ៉ានអ្នកដែលអាម៉ាល់តាមកូរ៉ានអ្នកដែលរៀនកូរ៉ានអ្នកដែលសូត្រកូរ៉ានគឺគុំស្កាងទៅតាមនឹងដែរទៅវិញកាលណាបោះបង់ចោលអល់កូរ៉ានគឺវិនិច្ឆ័យអន្តរាយចោះទៅត្រកពីវិនិច្ឆ័យអញ្ចឹងមានន័យថានេះគឺជាការរំលឹកមួយផងដែរដែលចុងក្រោយនេះណាទទួលនឹងធ្វើយ៉ាងណាទៀមទីឲ្យបងប្អូនសាសនាឥស្លាមរបស់យើងអ្នកដែលមានជំនឿជឿចំពោះអល់ឡោះស៊ុបហានតាឡានិងរ៉ាស៊ូលសល្លឡោះអាឡៃសាឡាំទៅងាកទៅរកការអាម៉ាល់ប្រកាន់ជាប់ទៅនឹងកូរ៉ាននិងសុណាហ៍នប៊ីសល្លឡោះអាឡៃសាឡាំការបើធ្វើតាមគម្ពីរកូរ៉ានមានន័យថាយើងទទួលបាននៅភាពស្គមស្កាងពីព្រោះកូរ៉ានស្គមស្កាងហើយយើងអាម៉ាល់តាមច្បាប់
ក្រឹតក្រមដែលមាននៅក្នុងគម្ពីរកូរ៉ានហ្នឹងគឺយើងនឹងទទួលបានភាពកំស្កើថ្លៃធូរផងជាផងដែរហើយទៅទៅវិញប្រសិនបើយើងបោះបង់ចោលនៅគម្ពីរកូរ៉ានអត់ងាកមើលអត់យកចិត្តដាក់យកគម្ពីរកូរ៉ាននឹងច្បាប់របស់អ៊ីស្លាមច្បាប់របស់កូរ៉ានដាក់នៅក្រោយយើងមិនអើពើយើងក៏នឹងមិនទទួលបាននៅភាពកំស្កើនិងតម្លៃថ្លៃធូរទៅតាមនឹងដែរយ៉ាចឹងហើយមានន័យថាចំពោះអ៊ុម៉ាត់អ៊ីស្លាមបច្ចុប្បន្នដើម្បីឲ្យយើងបានរីកចម្រើនដើម្បីឲ្យយើងបានលូតលាស់ដើម្បីឲ្យយើងទទួលបាននៅកិត្តិយសណាភាពថ្លៃថ្នូរគឺយើងធ្វើយ៉ាងណាជាយាមអនុវត្តតាមអល់កូរ៉ានការីពីព្រោះយើងដឹងហើយថាច្បាប់អល់កូរ៉ានហូកុំអះកាមនៅក្នុងអល់កូរ៉ានការីតែងតែអប់រំមនុស្សឲ្យដើរត្រង់ផ្លូវដែលត្រឹមត្រូវធ្វើនៅរឿងល្អដែលជាផ្លូវសច្ចៈផ្លូវដែលពិតផ្លូវដែលត្រឹមត្រូវនិងយុត្តិធម៌ហើយតែងតែណែនាំយើងឲ្យជៀសវាងនៅប្រការដែលគ្រោះថ្នាក់ណាណែនាំយើងឲ្យជៀសវាងអំពីប្រការដែលទុសាប្រការដែលអបាយមុខផ្សេងផ្សេងនិយាយរួមគឺអ្វីដែលមានចែងនៅក្នុងអល់កូរ៉ានសត្វតែយើងទទួលបានប្រយោជន៍ណាទាំងឌុនយ៉ាហើយនិងអាខិរ៉ាចឹងមានន័យថានៅពេលដែលយើងអនុវត្តតាមគម្ពីរកូរ៉ានយើងនឹងទទួលបានផលចំណេញផលប្រយោជន៍ទាំងលោកីនៅថ្ងៃបរលោកហើយប្រសិនបើអ្វីដែលអល់ឡោះតាអាឡាហាមខតនប៊ីសុលឡោះអាឡៃសឡាមបានហាមនៅក្នុងគម្ពីរអល់កូរ៉ានច្បាប់អ៊ីស្លាមបានហាមហើយមានន័យថាជាផ្លូវដែលបង្កវិនាសកម្មដល់យើងជាមិនខានផ្លូវដែលនាំយើងទៅរកភាពអាប់អោនផ្លូវដែលនាំយើងទៅរកភាពបរាជ័យនិងភាពអាម៉ាស់ពិតប្រាកដថែមទៅធ្លាក់ទៅក្នុងតនកម្មរបស់អល់ឡោះតាឡានៅថ្ងៃបរលោកខាងមុខទៀតផងអញ្ចឹងយើងឃើញឧទាហរណ៍ថាអ៊ីស្លាមហាមមិនឲ្យផឹកស្រាដល់យើងផឹកស្រាដូសាបាបកម្មហើយតមកសវឹងហើយតមកឈ្លោះគ្នាទៅបកកចំនួនបកអំពើហឹង្សាក្នុងគ្រួសារបន្តមកគេមើងងាយបន្តមកអស់លុយបន្តមកគេមានទោសយទៅបករឿងអានោះដូសាដូសាធ្វើខុសទៅនឹងបទវិជានៃការចង្អុលបង្ហាញនៅក្នុងគម្ពីរអល់កូរ៉ានណាអញ្ចឹងវាមានរឿងច្រើនទៀតស៊ីណាហារ៉ាមដូសាបាបកម្មបន្តមកអាប់អនកិត្តិយសស៊ីណាអាប់អនកិត្តិយសឆ្លងជំងឺកាមរោគជំងឺអេតអញ្ចឹងទៅហោកូនកើតមកអត់មានឪពុកហោកូនកើតមកអត់មានឪពុកអត់មានសិទ្ធិទទួលមរតកពីឪពុកហើយកូនទៅបានគេមើលងាយណាហើយខ្សែស្រឡាយលីឡំអត់មានដឹងថាពូជពងនៅណាឯណាលក្ខណៈចឹងទទួលនៅរឿងរ៉ាវគុណវិបត្តិច្រើនណាជាពិសេសធ្វើឲ្យអាប់អោនកិត្តិយសនឹងទៅបានអ្នកផងទាំងពងមាក់ងាយមើលងាយជាដសារតែអ្វីដសារតែយើងធ្វើខុសអំពីអល់កូរ៉ាននិងការីមធ្វើខុសអំពីការណែនាំរបស់អល់ឡោះតាអាឡាជាម្ចាស់ចឹងទេមានន័យថាដើម្បីឲ្យយើងទទួលបានភាពរីចម្រើនផ្លៃធ្នូខ្ពង់ខ្ពស់កិត្តិយសគឺយើងវិលមករកអល់កូរ៉ាននិងសុណាហ៍នប៊ីសុលឡោះអាឡៃសឡាមវិញសង្ឃឹមថាយើងនឹងទទួលបាននៅផ្លៃធ្នូដោយតែអល់ឡោះតាឡាបានបញ្ជាក់ក្នុងអល់កូរ៉ានក្នុងអាយ៉ាត់នេះផងដែរអញ្ចឹងយើងបានបញ្ចប់ជាសាពរក្នុងសូរ៉ាអល់ប៊ូរូជណាសូរ៉ាអល់ប៊ូរូជដែលអល់ឡោះសុណាហ៍តាឡាធ្វើការសម្បត់ណាវស្សម៉ាអ៊ីឡាទិលប៊ូរូជអល់ឡោះតាឡាសម្បត់ទៅនឹងមេឃដែលមានវងតារាជាច្រើនហើយបញ្ជាក់ពិតណាបញ្ជាក់ពិតថាអ្វីដែលអល់ឡោះតាឡាសម្បត់គឺបានមកអញ្ចឹងណាវាពិតជាកើតឡើងអញ្ចឹងហើយវាសំខាន់អញ្ចឹងអញ្ចឹងនេះគឺជាការលើកឡើងខ្លះៗអ៊ីនសាអល់ឡោះសង្ឃឹមថាបងប្អូនរបស់យើងមានពេលស្ដាប់ឮអាចទទួលបាននូវបរិកាតផលប្រយោជន៍អំពីអល់កូរ៉ាននិងសម្ដីរបស់អល់ឡោះស៊ូហានតាឡាហើយមានអ៊ីម៉ានទៅចំពោះអល់ឡោះស៊ូហានតាឡាកាន់តែខ្លាំងជាពិសេសបន្ថែមការតកវ៉ាហើយសូមអល់ឡោះស៊ូហានតាឡាហ៊ីដាយ៉ាហើយយើងខ្លាយទៅជាអ្នកអះលីកូរ៉ានដ៏ពិតប្រាកដខ្លាយជាអ្នកដែលអាម៉ាល់តាមមីគីសុណាស់នប៊ីសុលឡោះអាឡៃហ៊ីសសឡាមដ៏ពិតប្រាកដអញ្ចឹងសូមអល់ឡោះសុបតអាឡាប្រទាននៅសម្ភមគលនិងភាពជោគជ័យរបស់យើងក្នុងលោកីនៅថ្ងៃបរលោកទាំងគ្នានៅឋានសួគ៌របស់អល់ឡោះសុបតអាឡាទាំងគ្នាអាមីនយ៉ារ៉ាប់អាឡាអាមីនហើយយើងចប់ប៉ុណ្ណេះជួបគ្នាថ្ងៃស្អែកជាបន្តទៀតវ៉ាប៊ីឡាហ៊ីតូហ្វីកវ៉ាលហ៊ីដាយ៉ាវ៉ាសសឡាមអាឡៃគុំវ៉ារ៉ហ្មាតុលឡោះវ៉ាបារកាតុالحمد لله